រថយន្តក្រុងរបស់រដ្ឋបាលរាជធានីភ្នំពេញដឹកជញ្ជូនបងប្អូនប្រជាពលរដ្ឋវិលពីតាមបណ្ដាខេត្តចូលមកកាន់រាជធានីភ្នំពេញអ្វីដែលជាអំណរសាទរនឹងគឺបងប្អូនប្រជាពលរដ្ឋលោកអរគុណបាទលោកអរគុណចំពោះរាជរដ្ឋាភិបាលដែលបានជួយសម្រួលកាត់បន្ថយការចំណាយរបស់បងប្អូនប្រជាពលរដ្ឋចឹងជាផ្នែកមួយដ៏សំខាន់និងចាំបាច់ដែលរដ្ឋត្រូវបញ្ចេញថវិកានៅក្នុងការបំរើឬក៏ផ្ដល់នៅសេវាដឹកជញ្ជូនដល់អត្តកថ្លៃជូនដល់បងប្អូនប្រជាពលរដ្ឋបាទទោះបីជាមិនបាន24ខែទេក៏ប៉ុន្តែយើងមើលឃើញអំពីសន្ទុះនៃការកើនឡើងរបស់បងប្អូនប្រជាពលរដ្ឋងាកមកប្រើប្រាស់ព្រោះឥឡូវនេះវាទៅជាទម្លាប់ទៅហើយបាទវាទៅជាទម្លាប់ដែលរាជរដ្ឋាភិបាលពិបាកនឹងបដិសេធមិនដកមិនអាចដកការសន្យានឹងបានទៀតទេចាពីមុនសន្យាម្ដងអត់ទាន់ថាទៅរហូតទេចាំមើលសិនណាតែឥឡូវនេះបងប្អូនដល់ពេលវេលានឹងគឺរំពឹងហ៎ចូលឆ្នាំឲ្យភ្ជុំចូលឆ្នាំឲ្យភ្ជុំគឺលែងអាចបដិសេធបានណាព្រោះជំនួយខ្លះគឺត្រូវជំនួយបន្តរហូតព្រោះបងប្អូនប្រជាប្រដ្ឋលោកបានផលចំណេញហើយ6ថ្ងៃឆ្នាំនេះ6ថ្ងៃលើសឆ្នាំរាល់ដងព្រោះដោយសារចូលឆ្នាំយើងមានដល់តែ4ថ្ងៃអញ្ចឹងដាក់មុន1ថ្ងៃនិងក្រោយចូលឆ្នាំ1ថ្ងៃអញ្ចឹងចប់សពគ្រប់ត្រឹមថ្ងៃម្សិលមិញ6ថ្ងៃនេះបងប្អូនប្រជាប្រដ្ឋយើងអាចនិយាយថាថ្ងៃដំបូង12ហ្នឹងគឺបងប្អូនច្រើនប៉ុន្តែដល់13 14 15ហ្នឹងគឺនៅតែមានបងប្អូនឡើងចុះជាប្រចាំព្រោះរដ្ឋបាលរាជធានីភ្នំពេញខាងរដ្ឋកោស្វ័យ័តក្រុងរដ្ឋយន្តក្រុងសាធារណៈនេះគឺថាពួកគាត់នៅតែចុះជាប្រចាំនៅតាមគោលដៅនានាបើទោះបីជាដល់ថ្ងៃចូលឆ្នាំថ្ងៃទី1ថ្ងៃទី2ហើយក៏បងប្អូនខ្លះគាត់នៅចល័តចល័តនេះដោយសារអ្នកខ្លះគាត់មិនទៅស្រុកកំណើតទេគាត់ធ្វើដំណើរទៅលេងកំសាន្តដូចតែអ្នកខ្លះគាត់ឡើងពីខេតរបស់គាត់មកឡើងចូលភ្នំពេញគាត់ចង់ទៅសៀមរាបអញ្ចឹងគាត់ជិះរថយន្តក្រុងចល័តចុះចល័តឡើងទៅតាមគោលដៅទេសចរទៅតាមខេតដែលគាត់ចង់ដើរកំសាន្តហ្នឹងក៏គាត់អាចប្រើសេវារថយន្តក្រុងសាធារណៈរបស់រដ្ឋដែរហើយប្រជាពលរដ្ឋលោកសាតូមែនតែនលោកអរគុណដល់រាជរដ្ឋាភិបាលដែលបានចំណាយទាំងថវិកាសួរថារាជរដ្ឋាភិបាលចំណាយថវិកាលើអីគេបើរថយន្តមានស្រាប់ចុះថ្លៃប្រេងចាទៅចាក់ប្រេងតែចារថយន្តមួយគ្រឿងប្រហែល100លីត្រយើងគិតមើលទៅទៅមកចាគោលដៅហើយកុំភ្លេចថាបងបងដែលគាត់អត់បានឈប់សម្រាកតកង់ឬក៏អ្នកបើករថយន្តជូនបងប្អូនទៅនេះគាត់ត្រូវការទទួលប្រាក់បៀវត្សរ៍គាត់ត្រូវមានកម្រៃប្រចាំការរបស់គាត់ណាអាច bonus អាចបន្ថែមសម្រាប់ថ្ងៃចូលឆ្នាំដែលគាត់អត់បានឈប់សិតតែរត់ចំណាយសួរថាបងប្អូនមិនអោយយកសំបីតែ100លុយខ្មែរ1រៀលលុយខ្មែរហើយបងប្អូនចង់ជូនសកុនមិនក្រៅក៏បដិសេធមិនអោយទទួលយកដែរនេះសូមបញ្ជាក់ហើយបងប្អូនសាក់សៃអ្នកធ្វើដំណើរគាត់ដឹងស្រាប់ហើយគាត់ខ្លួនគាត់ជាអ្នកធ្វើដំណើរមិនមិនចាំបាច់ថានាងខ្ញុំជាអ្នកបរិយាយទេរឿងថាមិនយកថវិកានេះគឺដាច់ខាតតែម្ដងហើយមិនយកថវិកានេះបើយើងមើលរថយន្តសួរថាដឹកឲ្យបងប្អូនឲ្យតែបាននេះចេះតែញាត់ទៅទេអត់ទេកៅអីមួយសម្រាប់តែមនុស្សម្នាក់ទេលើកលែងថាអូគាត់មានកូនតូចដាក់លើផ្លូវណាហ្នឹងគាត់អាចយកឡើងបានបើថាកូនហ្នឹងគាត់ត្រូវការកៅអីមួយកុមារហ្នឹងគាត់ត្រូវឲ្យកៅអីគាត់មួយអង្គុយដែរគឺអត់ឲ្យបជ្រិតគ្នាមិនមានកៅអីនៅកណ្ដាលដើម្បីឲ្យអង្គុយពិបាកឲ្យអត់ទេរថយន្តមានម៉ាស៊ីនត្រជាក់បងប្អូនប្រជាពលរដ្ឋបានត្រជាក់តាំងពីថ្ងៃដំបូងដែលចេញដំណើរពីភ្នំពេញទៅតាមបណ្ដាខេត្តមកម្លេះឥឡូវត្រឹមម្សិលមិញនេះក៏ពួកគាត់ចូលមកវិញដែរគឺធ្វើដំណើរដោយសុវត្ថិភាពតាមការតាមដានព័ត៌មានមករថយន្តទាំងអស់ដែលបានដឹកបងប្អូនប្រជាពលរដ្ឋទាំងទៅទាំងមករយៈពេល6ថ្ងៃនេះมันមានករណីគ្រោះថ្នាក់ណាមួយកើតឡើងគួរឲ្យកត់សម្គាល់ទេគឺសុវត្ថិភាពសឹងតែ 100% គឺมันមានព័ត៌មានណាមែនអញ្ចឹងលោកប្រិទ្ធយើងតាមដានហើយ6ថ្ងៃនេះនៅតាមតម្រាយផ្លូវទាំងអស់បងប្អូនប្រជាពលរដ្ឋអាចទៅដល់គោលដៅដោយសុវត្ថិភាពហើយទៅដល់ផ្ទះស្រុកកំណើតលេងកំសាន្តសប្បាយត្រឡប់មកវិញដល់រាជធានីភ្នំពេញដោយសុវត្ថិភាពទាំងអស់ទាំងជាង400គ្រឿងដែលរាជធានីភ្នំពេញបាន
បញ្ចេញបានសម្រួលជូនដល់បងប្អូនប្រជាពលរដ្ឋជុំវិញទៅនឹងការធ្វើដំណើរទាំងទៅទាំងមកក្នុងឱកាសបុណ្យចូលឆ្នាំថ្មីតាមរថយន្តក្រុងរបស់រដ្ឋដោយឥតគិតថ្លៃសូមស្ដាប់ការលើកឡើងរបស់ប្រជាពលរដ្ឋដូចតទៅដូចក្នុងថ្ងៃចូលឆ្នាំជើងគេជាហ្វ្រីទឹកខួយផ្សំអីចឹងណាគេឲ្យយើងហូបទៅទេហ្មងហើយបាយទឹកចាប់ឡែងណាគេឲ្យយើងអត់អត់ចឹងដែរបាទសត្វក៏មានទឹកខួយក៏មានអាខ្លះដាក់តាមបងទៀតឲ្យផ្ញើបងអូនកូនចៅនៅឯស្រុកទៀតចឹងអរគុណទាំងអស់គ្នានៅក្រៅពិសាបាទតាយើងនឹងហើយអរគុណច្រើនមកអរគុណណាស់បាទគឺវានេះគឺធ្វើអស់មួយយ៉ាងមួយទៀតគឺទឹកចិត្តរត់វិញរត់ហើយបាទយើងរកមាននេះអត់ដែលមានខ្ញុំមកចូលមានអាយុ75អត់ដែលមានអត់មានយកលុយទេគឺលើនេះគឺអត់យកលុយ3ថ្ងៃ4ថ្ងៃហើយណាសូមជួយកូនដែរខ្ញុំជួយព្រមពីមកតាមជួយមកហូតទៅយើងចង់អរគុណដល់រដ្ឋថាជាបានដែរអរឡានត្រង់មកទទួលពួកខ្ញុំទៅដល់ស្រុកអញ្ចឹងហើយក៏ត្រឡប់មកវិញហើយក៏សល់ថវិកាកាត់បន្ថយការចំណាយវាយលើជីឡានហើយខ្ញុំអរគុណដល់រដ្ឋភិបាលនិងសម្ដេចអុកនិងសម្ដេចម៉ែនិងសម្ដេចកូនទៀតចង់ដៃជូនពរគាត់ឲ្យគាត់អាយុវែងសុខភាពល្អដើម្បីដឹកនាំប្រទេសជាតិទៅមុខឲ្យរីកចម្រើនរហូតពរទៅរីកចម្រើនបាននឹងឲ្យរត់ឈ្មោះទៀតមានបានអាយុវែងសុខភាពហេងហេងមានលក្ខណៈគុណសម្បត្តិល្អរាល់ទេកាពរក៏រីករាយតែបានធ្វើដំណើរទៅណាទៅណាជួបបងប្អូនចម្រើនអ្នកបើករថយន្តក្រុងក៏បានបញ្ជាក់ដែរថាក្នុងនាមលោកជាអ្នកបើកបរដឹកជញ្ជូនបងប្អូនគូគាត់សប្បាយចិត្តដូចគ្នានៅពេលដែលឃើញពលរដ្ឋម្នាក់ៗសប្បាយចិត្តព្រោះពេលដែលមានការរៀបចំរបស់រដ្ឋាភិបាលបើនិយាយពីឆ្នាំនេះគឺពិតជាល្អដូចនេះលោកសូមថ្លែងអំណរគុណចំពោះការគិតគូររបស់រដ្ឋាភិបាលដែលបានគិតគូពិសេសគឺអនុញ្ញាតឲ្យពលរដ្ឋជិះរថយន្តក្រុងដោយមិនគិតថ្លៃបាយចិត្តមានចិត្តធ្ងន់យ៉ាងខ្លាំងដោយវិធបាយើងបានបង្កើតឡើងក្រុមនេះខ្ញុំក៏សប្បាយចិត្តនឹងបម្រើការងារនេះហើយខ្ញុំសប្បាយចិត្តខ្លាំងមួយទៀតចំពោះប្រជាពលរដ្ឋដែលបានទៅលេងស្រុកហើយទាំងទៅទាំងមកនេះមានសប្បាយខ្លាំងណាស់បងបាយខ្លាំងណាស់បាទគ្រប់កន្លែងគ្រប់ខេត្តបើឲ្យប្រៀបទៅបាននេះសម័យនេះគាត់និយាយគាត់ថាឲ្យអរនិងអរគុណដាក់ពីច្រើនក្នុងនោះបានវិសាបានគុណបានដាក់ហ្នឹងជួយបម្រើការងារគាត់ហើយជួយដោះទុកគាត់ទៅគាត់ជាជួងណាស់សំរងងមានអរបាក់ច្រើនបាទគាត់ជិះឡាននេះអត់អស់លុយទេហើយមានទឹកត្រូចទឹកសុទ្ធពិសាតាមចិត្តមួយសិលីទៀតបាទអរគុណខ្លាំងមែនទេបាទខ្ញុំតែអរខ្លាំងដែលជួយគាត់ទឹកចុះគាត់ជួយការទៅគាត់
អរគុណទៅដល់លោកពូដែលជាអ្នកបើករថយន្តបងបងអ្នកបើករថយន្តទាំងអស់ដែលមិនបានឈប់សម្រាកជប់ជុំសាច់ញាតិប្រពន្ធកូនទេគឺពួកគាត់មានទួនាទីភារកិច្ចចឹងបើថាការងារខ្លះគឺបដិសេធមិនបានសួរថាអារម្មណ៍បេះដូងទឹកចិត្តចង់ជួបជុំក្រុមគ្រួសារសាច់ញាតិប្រពន្ធកូនដោយបងប្អូនទូទៅអត់ចង់ប៉ុន្តែបដិសេធមិនបានព្រោះវាជាភារកិច្ចបើពួកគាត់ឈប់ថាតើបានអ្នកណាដឹកជញ្ជូនបងប្អូនទៅស្រុកកំណើតប៉ុន្តែអ្វីដែលយើងទទួលបានត្រឡប់មកវិញគឺស្នាមញញឹមរបស់បងប្អូនប្រជាពលរដ្ឋហើយមានបងប្អូនខ្លះគាត់ថាមិនត្រឹមតែឡានតិចស្រួលទេថែមទាំងមានភេសជ្ជៈមានបងប្អូនខ្លះចុះមកឃើញនៅសាលតែវិចទៅដល់ផ្ទះទៀតណាភេសជ្ជៈមានទឹកក្រូចមានទឹកសុទ្ធនៅក្នុងឡានហ្នឹងកើអីអង្គុយស្រួលហើយគាត់ថាបងបងពូពូអ្នកបើកឡានហ្នឹងក៏រស់រីរាក់ទាក់ទៀតមានការបើកបណ្ដាហ្នឹងជជែកគ្នាណាទីមួយគាត់ថាជជែកកុំឲ្យតកងងួយគេងគាត់ថាតែច្រឡំគេងតកងស្រែកមកថាបន្តិចទៀតខ្ញុំគេងដែរណាគេតែនិយាយលេងណាតែដោយសារអីដោយសារតែយើងបេះដូងជាខ្មែរដោយសារយើងដឹងថាសិតតែបងប្អូនយើងទោះដីជាយើងមានស្រុកកំណើតណាក្រុមគ្រួសារវងកកខុសគ្នាតែទៅណាគឺនៅតែគិតថាយើងជាខ្មែរដូចគ្នានិយាយគ្នាបានណាជជែកគ្នាទៅសួរនាំឡើងលើរថយន្តផ្លូវទៅកពតជាមួយគ្នាផ្លូវទៅសៀមរាបជាមួយគ្នាសួរនាំអ្នកស្រុកណានៅសៀមរាបតែនៅស្រុកនេះស្រុកនោះចាហើយអញ្ចឹងនេះគឺជាអត្តសញ្ញាណដ៏ល្អមួយរបស់ប្រជាជាតិខ្មែរយើងគឺការស្រឡាញ់រាប់អានការជួយយកអាសាគ្នាផ្ដល់ស្នាមញញឹមហើយជាពិសេសគឺបរិយាកាសនៅពេលបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិដែលមានជារៀងរាល់ឆ្នាំយើងធៀបតាមបន្តិចទេយើងធៀបស្ថានភាពប្រទេសយើងពេលដែលកូវីដយើងដឹងថាតើបងប្អូនដែលពេលដែលអត់បានទៅស្រុកកំណើតពេលចូលឆ្នាំគាត់មានអារម្មណ៍អន្ទះអន្ទែងបែបណានេះក៏ពេលកូវីដដែលរាជរដ្ឋាភិបាលប្រកាសសុំវោបងប្អូនថាកុំចេញទៅស្រុកកំណើតពេលដែលបិទគប់ពេលនោះអារម្មណ៍ដែលនឹកស្រុកកំណើតអារម្មណ៍ដែលធ្លាប់សុបាយគឺវាអស់លែងតែម្ដងចាអញ្ចឹងបើយើងធៀបតែប៉ុណ្្នឹងគឺចង់ឲ្យប្រទេសមានស្ថិរភាពកុំឲ្យមានការញោមញីដោយគេហៅថាជំងឺដង្កាត់ផ្សេងផ្សេងឬក៏ស្ថានភាពអស្ថិរភាពណាមួយកើតឡើងបាទតែបើពងកញ្ចក់ភ្ជាប់បន្តិចដែរថាយើងស្រឡាញ់ប្រជាជនកម្ពុជាដែលលោកស្ដាប់នៅការណែនាំការអំពាវនាវរបស់ថ្នាក់ដឹកនាំប្រទេសរបស់ខ្លួនពេលនោះណាយើងគិតបន្តិចណាកាលពេលកូវីដចាកាលចំនួនសម្ដេចតេជោលោកដឹកនាំរដ្ឋាភិបាលនៅក្នុងអំឡុងពេលដែលកូវីដកំពុងតរាតត្បាតខ្លាំងមានទាំងអ្នកស្លាប់មានទាំងអ្នកចាត់តលីស័កមានទាំងស្ថានភាពនៃការរីកដាលខ្លាំងលោកថាសូមឲ្យបងប្អូនប្រជាពលរដ្ឋតាមរយៈសារសំឡេងរក្សាសុខភាពឲ្យគង់មិនខ្វះពេលធ្វើបុណ្យទេបងប្អូនប្រជាពលរដ្ឋលោកអត់ធ្មត់តែមួយឆ្នាំភាពប្រសើរឡើងក៏យើងមុនគេទៅទៀតបាទអញ្ចឹងបើថាឲ្យតែប្រទេសមានសុខសន្តិភាពបងប្អូនប្រជាពលរដ្ឋមិនខ្វះពេលជួបជុំសុខភាពក្រុមគ្រួសារទេចាក់ស្ដែងគឺនេះគឺយើងបានឃើញហើយ2024ឆ្នាំរោងឆោស័កពុរសករាជ2568គឺពិតជាសុខរីករាយខ្លាំងខ្លាមែនទែន